បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាទឹកចិត្តអ្នកគ្រូព្រោះតែមិនចង់ឲ្យសិស្សល្ងង់ទើបខំប្រឹងលះបង់គ្រប់យ៉ាងទោះត្រូវឈរបង្រៀនក្រោមដើមឈើក៏ប្រុងបាទមុនចូលទស្សនាតាមដាននៅព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយ Like បាទ Subscribe និង Share តាមបីទទួលបាននៅព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទទឹកចិត្តអ្នកគ្រូថ្មីថ្មីនេះមានរឿងគួរឲ្យសង្វេគយ៉ាងខ្លាំងដោយសារតែមានការបង្ខំអំពីទស្សនវិជ្ជារបស់អ្នកគ្រូម្នាក់ដែលបានបង្រៀនក្មេងៗរាល់ថ្ងៃនៅក្រោមដើមឈើអ្នកគ្រូលះបង់ខ្លាំងណាស់អ្នកគ្រូមកបង្រៀនក្មេងៗរាល់ថ្ងៃទោះបីជាត្រូវឈរបង្រៀនហាលភ្លៀងហាលថ្ងៃក៏គ្រូអត់ធ្មត់ស៊ូទ្រាំដើម្បីមនសិការដល់ធំធេងព្រោះចង់ឲ្យក្មេងៗមានចំណេះដឹងនិងមានអនាគតភ្លឺស្វាងដើម្បីជាធនធានមួយសម្រាប់ជួយសង្គមឲ្យរីកចម្រើនទៅថ្ងៃខាងមុខជាក់ស្ដែងនៅនេះបើយោងទៅតាមការបង្ខំរបស់ករណី Facebook មួយដែលមានឈ្មោះថាខ្ញុំជាតកងឡានបានធ្វើការបង្ខំវីដេអូដោយភ្ជាប់មកជាមួយនឹងការសរសេររៀបរាប់បែបនេះថាថ្ងៃច័ន្ទទី11ខែ1ឆ្នាំ2021ខ្ញុំបានបើកឡានទៅចាក់បេតុងតាមផ្លូវលបឿនលឿនរួចក៏បានឃើញអ្នកគ្រូម្នាក់វ័យចំណាស់គាត់កំពុងតែបង្រៀនសិស្សឃើញហើយគួរឲ្យអាណិតដោយសារបញ្ហាកូវីដទើបសិស្សមិនអាចទៅរៀននៅសាលាទឹកចិត្តរបស់អ្នកគ្រូបាទមានបាទអ្នកគ្រូបាទគាត់វ័យចំណាស់ម្នាក់បានដើម្បីសិស្សគាត់ខំប្រឹងបាទបង្រៀនបាទកូនកូនបាទទាំងអស់នៅក្រោមដើមឈើក៏គាត់បង្រៀនដែរបាទនេះគឺទឹកចិត្តដ៏ល្អបំផុតបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា។